Okay, សួស្តីបងប្អូនទាំងគ្នាសូមស្វាគមន៍កាន់ Channel KH Money Online ទៀតហើយ Okay ថ្ងៃនេះខ្ញុំមានវីដេអូដកលុយជាមួយនឹងកម្មវិធីមួយនេះគឺខ្ញុំធ្វើការលេងរយៈពេលដូចជា2ថ្ងៃនឹងទេនិយាយទៅតាំង2ថ្ងៃទេបងប្អូនទាំងគ្នាជាមួយនឹងកម្មវិធីនឹងគាត់ខ្ញុំលេងឲ្យសមាជិកចុះឈ្មោះតិចតួចទៅគឺខ្ញុំអាចធ្វើការដកលុយជាមួយនឹងកម្មវិធីមួយនឹងបានអូខេគឺថ្ងៃនេះខ្ញុំដកចំនួនដូចជា5ដុល្លារខ្ញុំមានលុយក្នុងនោះ6ដុល្លារអូខេតែខ្ញុំចង់ចេញវីដេអូដកលុយបង្ហាញបងប្អូនទាំងគ្នាតើយើងអាចដកលុយបានជាមួយនឹងកម្មវិធីមួយនឹងអត់អូខេហ្នឹងហើយហើយមុននឹងដកខ្ញុំនឹងបង្រៀនតិចតួចសម្រាប់សមាជិកថ្មីដែលគាត់មកថ្មីហ្នឹងហើយគាត់អត់តន់ដឹងឬក៏អត់ចេះពីរបៀបចោះឈ្មោះជាមួយនឹងកម្មវិធីមួយហ្នឹងហ្នឹងហើយគឺកម្មវិធីមួយហ្នឹងគឺគេអត់ support ជាមួយនឹង Play Store របស់យើងទេបងប្អូនដែលគាត់ថ្មីហ្នឹងហើយគឺគេ support ជាមួយនឹងកម្មវិធីមួយនេះសំទោសហ្នឹងហើយគឺគេ support ជាមួយនឹងនេះកម្មវិធីមួយនេះគ្រាន់បងប្អូនទាំងគ្នា download ជាមួយនឹងកម្មវិធីមួយហ្នឹងនៅក្នុងជ្រោមអូខេបងប្អូនទាំងគ្នាអាចធ្វើការចូលទៅក្នុងជ្រោមហ្នឹងហើយអូខេនៅពេលបងប្អូនទាំងគ្នាចូលមកកាន់ជ្រោមមកគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញអេបមួយហ្នឹងហើយគឺអេបមួយហ្នឹងគឺនៅខាងលើមួយហ្នឹងតែម្ដងគ្រាន់តែបងប្អូនសម្រាប់សមាជិកថ្មីគាត់ក៏ចុចទៅលើហ្នឹងមួយទៅហើយគេនឹងដាក់ឲ្យយើងហ្នឹងចុចទៅកន្លែងណាហើយបានន័យថាយើងដំឡើងនៅក្នុងណាអញ្ចឹងយើងចុចយកជ្រោមមកបងប្អូនទាំងគ្នាហ្នឹងហើយយើងចុចយកជ្រោមមកហ្នឹងហើយយើងនឹងធ្វើការដំឡើងជាមួយនឹងកម្មវិធីមួយហ្នឹងហើយអូខេបងប្អូនតោះនេះចុចមកដល់កន្លែងហ្នឹងហើយគឺគេមានពាក្យនេះពាក្យថា install now ហ្នឹងគឺបងប្អូនតោះនេះគាត់ចុចកន្លែងហ្នឹងមកគឺវាដំឡើងហើយអញ្ចឹងបងប្អូនតោះនេះគាត់ចុចកន្លែងជ្រោមមកហ្នឹងហើយចុចកន្លែងជ្រោមមកគឺវានឹងច្បាស់យើងរងចាំតិចទៅវានឹង load ពាក្យថា okay សម្រាប់យើងដំឡើងជាមួយកម្មវិធីហ្នឹងហើយ okay ឬយើងរងចាំវាតិចទៅវា load នៅខាងក្រោមបងប្អូនតោះនេះហ្នឹងហើយវា load នៅខាងក្រោមគឺសម្រាប់បងប្អូនទាំងគ្នាដែលគាត់ថ្មីគឺវាលោតនៅខាងក្រោមនេះចុចពាក្យថាអូខេទៅគឺវាមានពាក្យ download ហ្នឹងគឺវា download ហើយយើង install វាម្ដងទៀតមកជាការស្រាច់ហើយអូខេនៅពេលបងប្អូនទាំងគ្នាចូលមកកាន់កម្មវិធីមួយហ្នឹងគឺបងប្អូនទាំងគ្នានេះចុចកន្លែង search នេះកន្លែង search ដែលខ្ញុំវាខាងក្រោមហ្នឹងបងប្អូនទាំងគ្នាគាត់យកឈ្មោះ game ដែលយើងមិញទៅគឺយើងចុច pass វាមួយទៅហ្នឹងហើយគឺយើងរងចាំវាតិចទៅគឺច្បាស់ជាឃើញជាមួយនឹងកម្មវិធី gaming ហ្នឹងហើយអូខេគឺកម្មជាមួយនឹងកម្មវិធីដែលយើង download មិញហ្នឹងគឺកម្មវិធីហ្នឹងគឺវា download ដូចជា Play Store អញ្ចឹងបងប្អូនទាំងគ្នាតែវានឹងឲ្យបងប្អូនតោះគ្នាដំឡើង2ដងនេះគ្នាហ្នឹងហើយដើម្បីបានជាមួយនឹង screenshot ហ្នឹងគឺវារូបហ្នឹងគឺវានៅលើទូរស័ព្ទដៃរបស់បងប្អូនទាំងគ្នាតែម្ដងបើសិនជាអត់ដឡើង2ដងទេគឺវាអត់មាននៅលើទូរស័ព្ទដៃរបស់បងប្អូនទាំងគ្នាទេឥឡូវខ្ញុំក៏ប្រាប់នេះគឺជាកម្មវិធីហ្នឹងគឺបងប្អូននៅខាងលើនេះវាសារសេវា slow គឺយើងអត់ឃើញទេហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាក៏ select លើវាមកអូខេដោយសារឥឡូវនេះខ្ញុំបានចង់និយាយថា install រួចហើយអញ្ចឹងគឺឥឡូវហ្នឹងអត់មានពាក្យ install ទេហ្នឹងហើយសារខ្ញុំបាន download ហើយអញ្ចឹងគឺវាមកដល់ទម្រង់មួយនេះហើយនិយាយទៅនៃការចោះឈ្មោះងាយស្រួលទេបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាមើលតាមរបៀបណែនាំរបៀបដែលគេប្រាប់ទៅគឺខ្ញុំនឹងដាក់ link នៅខាងក្រោមសម្រាប់ឲ្យបងប្អូនទាំងគ្នាចោះឈ្មោះហើយខ្ញុំប្រាប់ប៉ុណ្ណឹងពីរបៀបចោះឈ្មោះទេអូខេតើឥឡូវអញ្ចឹងកុំឲ្យខាត់ពេលយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅដកជាមួយនឹង
លុយទាំងអស់គ្នាហ្នឹងហើយអញ្ចឹងខ្ញុំនឹងណែនាំពីរបៀបលេងធ្វើម៉េចឲ្យបានលុយច្រើនជាមួយនឹងកម្មវិធីមួយនឹងទៀតព្រោះឲ្យខ្ញុំលេងខែមខ្លួនឯងដែរអញ្ចឹងណាធ្វើម៉េចគឺយើងកោសកាតបងប្អូនទាំងគ្នាកោសកាតហ្នឹងគឺលើការផ្សងសំណាងដែរគឺកោសកាតហ្នឹងបងប្អូនទាំងគ្នាហ្នឹងហើយយើងរងចាំតិចទៅអូខេឥឡូវនេះគឺយើងឃើញហើយគឺលុយខ្ញុំមាន6ដុល្លារគឺសម្រាប់បងប្អូននៃគាត់អត់តំបានជួយដាក់លេខកូដខ្ញុំគឺកន្លែងនេះគឺវាលោតកន្លែងហ្នឹងជាមួយនេះបងប្អូនទាំងគ្នាអាចចុចមករូបនេះណានេះខ្ញុំវាខាងក្រោមហើយបងប្អូនទាំងគ្នាច្បាស់ជាឃើញកន្លែងនេះសម្រាប់ដាក់លេខកូដហើយអូខេអញ្ចឹងបងប្អូនទាំងគ្នាអាចយកលេខកូដនៅលើវីដេអូមួយហ្នឹងគឺយកមកដាក់នៅកន្លែងហ្នឹងមកអូខេលេខកូដរបស់ខ្ញុំគឺមាននៅលើវីដេអូហ្នឹងកុំភ្លេចយកដាក់ម្នាក់មួយហើយសម្រាប់បងប្អូនដែលបានជួយដាក់ហ្នឹងហើយហើយស្រឡាញ់គាំទ្រនៅក្នុង channel ខ្ញុំនឹងឲ្យអរគុណច្រើនសម្រាប់ការជួយដាក់ហើយស្រឡាញ់គាំទ្រនៅក្នុង channel របស់ខ្ញុំអូខេនឹងឲ្យយើងគ្រាន់តែចុចពាក្យខាងក្រោមនេះមកយើងនឹងទទួលបាន1ដុល្លារ free free ជាមួយនឹងកម្មវិធីនេះហើយកម្មវិធីនេះគឺយើងអាចដកលុយបានពិតៗដោយសារជាមួយនឹងបងប្អូនយើងឬក៏ខ្មែរខ្មែរយើងគឺគេដកលុយបានដែរអូខេនឹងហើយអូខេអញ្ចឹងបងប្អូនទាំងគ្នាបើសិនជាឃើញកន្លែងនេះបើសិនជាបងប្អូនអ្នកគ្នាឃើញលោតចឹងគឺបានន័យថាកន្លែងដែលមិត្តភក្តិយើងចុះឈ្មោះតាមយើងហើយវាសាក៏ដាក់លេខកូដតាមយើងចឹងទៅយើងនឹងទទួលបានផលនៅកន្លែងហ្នឹងហើយបងប្អូនអ្នកគ្នាអូខេយើងក៏ចុចប៉ះទៅលើនឹងមួយមកហ្នឹងហើយយើងក៏ចុចប៉ះទៅលើនឹងមួយមកវាបាច់ទៅចេញតម្រង់ចឹងគឺបងប្អូនអ្នកគ្នាក៏ចុចប៉ះលើវាមួយទៀតនិយាយទៅប៉ះធ្វើម៉េចគឺឲ្យអស់ជាមួយនឹងរូបកដោដែលគេបានឲ្យយើងហ្នឹងអូខេឥឡូវយើងបានអស់ហើយឥឡូវយើង select លើណាបានហើយបើស្អីយើង select លើណាឲ្យឆាប់បានកោសកាតអាហ្នឹងគឺ select ដែលយើង select បានន័យថាឲ្យគ្រប់នឹងចំនួននៃការដើម្បីនេះពេញដើម្បីកោសកាតឥឡូវខ្ញុំ select លើលុយអូខេខ្ញុំឆាប់នេះនេះបានន័យថាវាពេញនៅអាកន្លែងក្លោននេះគឺវាពេញនៅជ្រុងនេះបើកាលណាវាដាក់ពេញដល់នេះគឺយើងអាចធ្វើការ select ប៉ះវាបានហើយចឹង select select ទៅគឺយើងនឹងអាចធ្វើការកោសកាតបានជាមួយនឹងវាឬក៏នេះយើងដូចជាកាត Amazon នេះបានក៏យើងអាចធ្វើការនៅពេលពេញគឺយើងអាចបានលុយតាមនឹងហើយចឹងក៏បងប្អូនទាំងគ្នាធ្វើតាមខ្ញុំនឹងទៅគឺនេះបានហើយហើយជាមួយនឹងនៃការមួយទៀតគឺខ្ញុំនឹងប្រាប់បងប្អូនទាំងគ្នាចុចកន្លែងវីដេអូនឹងមកសម្រាប់សមាជិកថ្មីនឹងហើយសម្រាប់សមាជិកចាស់គាត់ដឹងហើយជាមួយនឹងការរកលុយបន្ថែមជាមួយនឹងកម្មវិធីនេះព្រោះយើងមើលជាមួយនឹងវីដេអូរបស់គេឲ្យចប់ទៅដល់នេះគឺជាកន្លែងក្បាលដំបងនេះគឺជាកន្លែងបញ្ចប់របស់គេអញ្ចឹងយើងមើលទៅគឺឃើញកន្លែងរូបកដោរបស់គេហើយអញ្ចឹងក៏យើងចុច play នៅកន្លែងក្លោណាមួយឬក៏កន្លែងណាមួយអញ្ចឹងគឺវាខាងក្រោមនេះគឺវាដាគឺវាដារហូតដល់ពេញនេះគឺយើងនឹងទទួលបានកាដូបានដូចជាកាក់ឬក៏ជាផាញ់ហើយផាញ់ហ្នឹងក៏យើងអាចធ្វើការឆេងបានហើយបងប្អូនទាំងគ្នាយើងគ្រាន់ចុចលើផាញ់របស់យើងហ្នឹងមកគឺនេះចំនួនដូចជា1លានកាក់ហ្នឹងគឺយើងទទួលបាន1ដុល្លារចេញពីកម្មវិធីហ្នឹងទៀតតែសារតែខ្ញុំអត់តន់បាន1លានកាក់ទេខ្ញុំទៅបាន23សេនទេគឺកន្លែងហ្នឹងគឺវាគិតលុយឲ្យបងប្អូនស្រាច់តែម្ដងគឺបងប្អូនមិនបាច់ថាឆ្ងល់ទេបានទេនៅពេលគ្រប់ចំនួនគឺវាឲ្យឆេងទៅកបោបលុយរបស់យើងនៅកន្លែងនេះតែម្ដងអូខេហ្នឹងហើយអញ្ចឹង
គាត់អត់ដឹងថាជាមួយលេខកូដគាត់មួយណាអញ្ចឹងឬក៏មួយណាអញ្ចឹងគឺគាត់អត់ដឹងទេហើយគឺកន្លែងនេះគឺមិនមែនលេខកូដទេបងប្អូនទាំងគ្នាហ្នឹងហើយគឺខ្ញុំសូមបញ្ជាក់គឺលេខកូដលេខកូដរបស់យើងគឺយើងអាចនេះចុចអាកន្លែងលើនេះទេគឺចុចនៅកន្លែងនេះហ្នឹងហើយគឺអធិស្ឋានផងហ្នឹងហើយគឺបងប្អូនទាំងគ្នាក៏ចុចប៉ះទៅលើហ្នឹងទៅគេធ្វើការ invite ជាមួយនឹងមិត្តភ័ក្តិបងប្អូនទាំងគ្នាបានហើយអញ្ចឹងបងប្អូនទាំងគ្នាអាចធ្វើការរងចាំតិចទៅហ្នឹងហើយដោយសារស្វាងថ្ងៃហ្នឹង slow មែនទែនបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នានេះ share ទៅដូចជាយើងចុចពាក្យ lain more នេះមកបងប្អូនទាំងគ្នាអាច share ទៅ messenger ក៏បាននេះគឺបងប្អូនទាំងគ្នាអាច share ទៅអូខេ share ទៅគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញជាមួយនឹងលេខកូដរបស់បងប្អូនទាំងគ្នាអញ្ចឹងខ្ញុំshare ទៅកាន់គាត់អញ្ចឹងគឺបងប្អូនទាំងគ្នាត្រូវចុចទៅតាម link ហ្នឹងដែរចុចទៅតាម link ហ្នឹងគឺដើម្បីយើងទៅមើលជាមួយនឹងលេខកូដរបស់យើងអូខេហ្នឹងហើយគឺដំបូងក៏ខ្ញុំអត់ដឹងដែរតើតើខ្ញុំធ្វើអញ្ចឹងដែរបាទខ្ញុំបានដឹងលេខកូដរបស់ខ្ញុំដែរបងប្អូនទាំងគ្នាអញ្ចឹងក៏ lain ហ្នឹងក៏ចង់ចេញលេខបងប្អូនទាំងគ្នាដែរលោកគាត់អត់ដឹងថារកលេខកូដគាត់ lain ណា lain ណីអញ្ចឹងសម្រាប់ណែនាំមិត្តភ័ក្តិដើម្បីបានលុយបន្ថែមទៀតអញ្ចឹងណាអូខេឥឡូវយើងរងចាំតិចទៅបងប្អូនទាំងគ្នាអូខេនៅពេលបងប្អូនទាំងគ្នាចុចមកតាម link ហ្នឹងហើយគឺ lain លេខកូដនេះគឺវាមានតែម្ដងគឺលេខកូដរបស់យើងតែម្ដងបងប្អូនទាំងគ្នាហ្នឹងហើយគឺលេខកូដយើងគឺនៅ lain នេះអញ្ចឹងលេខកូដរបស់ខ្ញុំ 9CXK PU7L អូខេគឺលេខកូដរបស់ខ្ញុំហើយបើបងប្អូនទាំងគ្នាចង់នេះចង់ install គឺចង់និយាយថា install នៅក្នុង Play Store គឺអត់មានទេហ្នឹងហើយអញ្ចឹងក៏នេះក៏សម្រាប់នៃការយកលេខកូដជាមួយនឹងកម្មវិធីហ្នឹងអូខេអញ្ចឹងខ្ញុំសូមធ្វើការចូលទៅក្នុងកម្មវិធីហ្នឹងវិញបងប្អូនទាំងគ្នាហ្នឹងហើយគឺកុំឲ្យខាតពេលយូរខ្ញុំនឹងនាំបងប្អូនទាំងគ្នាទៅដកលុយតែម្ដងបងប្អូនទាំងគ្នាក៏ចុចឡើងលើលុយរបស់យើងហ្នឹងមកទឹកលុយរបស់យើងហ្នឹងមកអូខេឥឡូវគឺបងប្អូនទាំងគ្នាច្បាស់ជាឃើញហើយហើយនៅទម្រង់មួយនេះហ្នឹងហើយគឺដបងអូខេកន្លែងនេះគឺទម្រង់ចាប់ពី10សេនដោយសារតែខ្ញុំមានលុយរហូតដល់6ដុល្លារអញ្ចឹងទៅគឺ10សេនមកដែរគឺចាប់ពី5ដុល្លាររហូតដល់50ដុល្លារបងប្អូនទាំងគ្នាហ្នឹងហើយគឺបងប្អូនទាំងគ្នាអាចធ្វើការ select លើទឹកលុយដែលយើងមានប៉ុន្មានគឺយើង select ប៉ុណ្ណឹងទៅអូខេដូចជាខ្ញុំមាន5ដុល្លារអញ្ចឹងខ្ញុំ select លើ5ដុល្លារគឺខ្ញុំសូមប៉ះទៅលើ PayPal របស់យើងហើយកន្លែងនេះគឺយើងដាក់ជាមួយនឹង Gmail អូខេ Gmail PayPal របស់យើងហើយចុចពីកន្លែងនេះអញ្ចឹងកន្លែងហ្នឹងខ្ញុំអត់បង្ហាញបងប្អូនទាំងគ្នាទេខ្ញុំសូមធ្វើការដាក់បន្តិចសិនអូខេអូខេហ្នឹងហើយគឺអធិស្ឋានផងគឺខ្ញុំអត់បានបង្ហាញបងប្អូនទាំងគ្នាទេជាមួយនឹង Gmail របស់ខ្ញុំហើយបងប្អូនទាំងគ្នាសូមដាក់ចុចពីកន្លែងនេះហ្នឹងហើយយើងចុចពីកន្លែងហ្នឹងទៅហើយចុចពីកន្លែងហ្នឹងម្ដងទៀតទៅអូខេគឺជាការស្រាច់ហើយអញ្ចឹងយើងនឹង confirm ជាមួយនឹងលុយរបស់យើងហ្នឹងហ្នឹងហើយគឺមកដល់ហើយហ្នឹងគឺវានឹងកាត់អស់តែម្ដងអូខេឥឡូវយើងរងចាំជាមួយនឹងវាទៅហើយកន្លែងនេះគឺវា load ជាមួយនឹង10សេនឡើងវិញដោយសារយើងគ្រប់ជាមួយនឹង5ដុល្លារឥឡូវយើងលុយរបស់យើងនឹងសល់1ដុល្លារជាងទៀតបងប្អូនទាំងគ្នាអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញបងប្អូនទាំងគ្នាដកជាមួយនឹង10ដុល្លារគឺឆាប់ឆាប់ហ្នឹងដោយសារខ្ញុំខំលេងជាមួយនឹងកម្មវិធីហ្នឹងទៅគឺយើងអាចដកលុយបានពិតពិតហ្នឹងហើយជាមួយនឹងគណនី PayPal របស់យើងអូខេហ្នឹងហើយគឺវីដេអូមួយហ្នឹង
ការចែកលេខរបស់ខ្ញុំនៃការដកលុយគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយបើសិនជាវីដេអូមួយនេះយូរក៏សូមអធ្យាស្រ័យផងតែខ្ញុំចង់ឲ្យបងប្អូនទាំងគ្នារកលុយឆាប់បានដូចខ្ញុំហើយក៏ឆាប់ទទួលបានជាមួយនឹងលុយច្រើនច្រើនជាមួយនឹងកម្មវិធីមួយហ្នឹងអូខេគឺបើសិនជាបងប្អូនទាំងគ្នាមានចម្ងល់អ្វីណាឬក៏ឆ្ងល់អ្វីណាអត់ជួយអ្វីណាហ្នឹងហើយអាច comment នៅខាងក្រោមវីដេអូរបស់ខ្ញុំខ្ញុំនឹងជួយចែករំលែកនៅចំណេះដឹងបន្តិចបន្តួចឲ្យបងប្អូនដែលខ្ញុំមានអូខេហ្នឹងហើយគឺវីដេអូមួយហ្នឹងគឺមានតែប៉ុណ្្នឹងទេបើសិនជាមានសមាជិកថ្មីដែលគាត់អត់ទាន់បានជួយ subscribe នៅក្នុង channel ខ្ញុំ complete ជួយចុច subscribe ម្នាក់មួយហើយ complete ជួយចុច like ហើយចុចបើកសញ្ញាកណ្ដឹងដើម្បីតាមដានរាល់វីដេអូដែលថ្មីថ្មីពី channel ខ្ញុំអូខេហ្នឹងហើយគឺជួបគ្នានៅវីដេអូដែលថ្មីទៀតបងប្អូនទាំងគ្នា Like a hell cat.